មនុស្សទាំងនេះហាក់ដូចជាល្ងងណាស់ព្រោះពួកគេសង់ផ្ទះដែលប្រើឈើដែលដុតរួចហើយអ្នកក៏ប្រហែលជាគិតដូច្នោះដែរប៉ុន្តែចាំបន្តិចមានរឿងប្លែកមួយវាជាបច្ចេកទេសសំណង់បុរាណនិងឆ្លាតវៃបំផុតមួយរបស់ជប៉ុនដែលហៅថា Yakisugi ឬឈើស៊ីដាដុតពួកគេមិនដុតឈើសម្រាប់សម្រស់ទេ តែដុតសម្រាប់ការការពារអ្នកជាងនឹងប្រើភ្លើងដុតផ្ទៃឈើស៊ីដាដល់ពេលវាត្រូវបានដុតដល់ជាតិថ្នាំខ្មៅពេញលេញក្នុងរយៈពេលប៉ុន្មានវិនាទីឈើនឹងប្រែពណ៌ខ្មៅបែកជារន្ធតូចៗហើយភីរលោងវាហាក់ដូចជាការបំផ្លាញមែនទេ តែពិតប្រាកដវាជាការបំលែងវិញឈើដែលបានដុតមានលក្ខណៈធន់ទ្រាំទឹកសត្វល្អិតនិងការរលួយសូម្បីតែសត្វពពួកត្រូវបានបណ្ដេញចេញផងដែរបន្ទាប់ពីឈើត្រជាក់អ្នកជាងនឹងជូតធូលីចេញហើយលាបប្រេងធម្មជាតិtung oil ឲ្យវាផ្ទៃឈើនឹងក្លាយជារលោងរឹងនិងអាចប្រើបានរាប់ដប់ឆ្នាំអ្វីដែលពិសេសជាងនេះទៀតវាអាចស្រូបយកជាតិពុនក្នុងខ្យល់ធ្វើឲ្យផ្ទះស្រស់ស្អាតនិងស្អាតជានិច្ចហើយដោយសារផ្ទៃក្រៅធ្វើបានដុតរួចហើយវាមានភាពធន់នឹងភ្លើងជិតស្មោយជួយប្រឆាំងភ្លើងផងដែរនៅសហរដ្ឋអាមេរិកមនុស្សចំណាយពាន់ដុល្លារលើថ្នាំលាបថ្នាំបិទនិងគីមីដើម្បីការពារឈើតែជប៉ុនវិញប្រើតែភ្លើងប៉ុណ្ណោះវិធីសាមញ្ញបៃតងនិងឆ្លាតវៃសព្វថ្ងៃបច្ចេកទេសឈើដុតនេះត្រូវបានស្ដារឡើងវិញដោយស្ថាបត្យកម្មជុំវិញពិភពលោកចាប់ពីសួនហ្សែនដល់វិឡាទំនើបទំនើបហើយឥឡូវនេះអ្នកនៅតែគិតថាពួកគេភ្លើឬថាពួកគេឆ្លាតជាងយើង។